បាទសួស្តីបងប្អូនបាទលោកគ្រូឈ្មោះ teacher ចំណានហើយក្នុង Facebook ក៏ teacher ចំណានក្នុង YouTube ក៏ teacher ចំណានហើយលោកគ្រូមានវីដេអូមួយគឺតាក់ទងជាមួយលំហាត់ភាពជាប់នៃអនុគមណាបាទហើយលំហាត់ភាពជាប់នេះគឺយើងចាប់ផ្ដើមពីលំហាត់ដំបូងតែម្ដងព្រោះដើម្បីបងប្អូនមានលទ្ធភាពអាចស្វែងយល់បន្ថែមណាអញ្ចឹងយើងមើលទាំងអស់គ្នាទៅណាតើតើលំហាត់នឹងមានលក្ខណៈយ៉ាងដូចម្ដេចដែរអញ្ចឹងយើងពិនិត្យទៅលើនេះតែម្ដងទី1គឺបញ្ជាក់ថាបាទអនុគមគ្រប់អនុគមបាទជាប់បាទត្រង់គ្រប់ត្រង់តម្លៃ x ដែរឬទេបាទដែរឬទេណាអូខេអញ្ចឹងទីកសំណួរកគឺគេសួរថា fx បាទស្មើនឹង 5x ការ៉េ 11x + 1 បាទហើយនឹង x យើងស្មើនឹង2ណាគេសួរយើងថាតើតើនៅត្រង់ x ស្មើ2ហ្នឹងវាជាប់ដែរទេបាទនេះគឺជាចំណុចសំខាន់ណាអញ្ចឹងយើងមើលវាជាភូតធាតុដឹកឫទ្ធិទី2 f ជាភូតធាតុចម្លើយភូតធាតុដឹកឫទ្ធិទី2ចាំវាថា f ជាប់គ្រប់ x របស់ a ណាណែយ៉ាងអញ្ចឹងហ្មងហើយយើងបាន f ជាប់ត្រង់ x បាទស្មើនឹង2ណាអូខេគឺវាជាប់តែម្ដងព្រោះវាជាភូតធាតុ degree ទី2ណាបាទព្រោះភូតធាតុ degree ទី n យើងតាមលក្ខណៈគឺជាប់គ្រប់ x របស់ a ខគឺ fx បាទស្មើនឹង x + 2នេះ x + 1បាទហើយនេះគេឲ្យ x ស្មើនឹង1អញ្ចឹងតើនៅត្រង់ x ស្មើនឹង1fx របស់យើងហ្នឹងជាប់ត្រង់ x ស្មើ1ដែរទេអញ្ចឹងកន្លែងនេះយើងដាក់ដោយដែនកំណត់ទៅព្រោះវាជាអនុគមសង្គមf + j អញ្ចឹងយើងទាញបានដូចជាដោយដែនកំណត់បាទឬក៏យើងដាក់ d ដែនកំណត់គឺ a ដកធាតុដក1ចេញបាទអញ្ចឹងគេបាន f ជាប់លើ d ណាព្រោះវាជាប់លើដែនកំណត់បន្តទៀតគេបានព្រោះ d ហ្នឹងវាដកទៅដក1ឯងអញ្ចឹងបើតែ x យើងស្មើនឹង1 x ស្មើ1វានៅក្នុងដែនកំណត់ហ្នឹងដែរបាទអញ្ចឹងយើងថា1ជារបស់ d មានថា1នៅក្នុងដែនកំណត់ d អញ្ចឹងយើងទាញបាន f ជាប់បាទគ្រប់ជាប់ត្រង់ x ណាជាប់ត្រង់ x ស្មើនឹង1ណាអូខេគឺប៉ុណ្ណឹងអញ្ចឹងអត្តន័យវាងាយស្រួលក្នុងការបកស្រាយទេឥឡូវយើងមើលទៅចំណុចនេះមួយទៀតគឺចំណុច កវិញបាទគឺ f នៃ x យើងគឺស្មើនឹងឫស x + 2លើ x + 4អានេះយើងទីបាន x ស្មើនឹង4បាទអញ្ចឹងយើងមើលថាតើវាយ៉ាងម៉េចដែរបងដោយសារយើងមើលដែនកំណត់ផតដេដែល df មានបាទមាន x ធំជាងស្មើ0និងមួយទៀត x ខុសពី4ណាអូខេគឺបែបហ្នឹងអញ្ចឹងមានន័យថាបើសិនជាយើងទៅសេទៅយើងបាន df គឺស្មើដែរបងចន្លោះពីណាទៅណាគឺធំជាងស្មើ0មានថាវា0ទៅដល់4ប្រជុំពី4ទៅដល់បូកអណ្ណមកជាមានថាលេខ4ហ្នឹងគឺមិននៅក្នុង date f ទេណាអូខេ
វាមិននៅក្នុងដែនកំណត់ f ទេអញ្ចឹងមានថា f យើងមិនជាប់ឬក៏ដាច់ត្រង់ x បាទស្មើនឹង4ណាអូខេអឺយើងមើលលើ ខបាទខគឺ fx របស់យើងគឺស្មើនឹងលេខខណ្ឌ x + 2លើ x + 2អានេះគឺយើងកែឲ្យ x ស្មើនឹងដក2ដែលយើងត្រូវសិក្សាថាតើវាជាប់នៅត្រង់ x ស្មើនឹងដក2ដែរទេបាទអូខេអញ្ចឹងកន្លែងនេះយើងយើងដាក់ដែនកំណត់ព្រោះយើងត្រូវសិក្សាលើដែនកំណត់តែម្ដងdf របស់យើងគឺស្មើនឹង a ដកធាតដក2ចេញបាទអូខេព្រោះ x + 2ខុសទៅពី0ចេញទីមានដក2គឺមិនមែនជារបស់ df ទេព្រោះនេះវាចន្លោះពីដកអណន្តទៅដល់ដក2ប្រជុំពីដក2ទៅដល់បូកអណន្តណាអូខេគឺបែបនេះហើយយើងបានកន្លែងនេះគឺf ដាច់តែម្ដងបាទឬក៏មិនជាប់ដាច់ត្រង់ x ស្មើនឹងដក2ណាគឺមានលក្ខណៈបែបនេះគឺងាយស្រួលទេបាទអត់មានជាការស្មុគស្មាញទេបាទអញ្ចឹងយើងមើលបន្តទៀតសង្ឃឹមថាបងប្អូនមើលលំហាត់អីយើងអាចកត់ត្រាបណ្ដាបណ្ដាបាទអូខេយើងចូលមកដល់ហើយយើងចូលដល់ងនឹងចបាទចំពោះងវិញណាអឺ f នៃ x របស់យើងគឺស្មើនឹង x + 1ប្រសិនបើx ទៅជាវាស្មើ2អានេះប្រសិនបើ x ធំជាង2អានេះគឺ x ស្មើនឹង2បាទអូខេអញ្ចឹងកន្លែងហ្នឹងយើងទាញបានមិនដែរបងយើងទាញបានx ស្មើ2អញ្ចឹងមកណាអញ្ចឹងយើងមើលកន្លែងនេះណាអញ្ចឹងយើងពិនិត្យទៅលើលក្ខខណ្ឌទាំង3របស់យើងគឺ f នេះ2កំណត់បានដែរទេណាហើយនេះ2គឺយើងយកអនុគមទី1មកប្រើគឺ2បូក1ស្មើ3លក្ខខណ្ឌទី2គឺ limit ខាងឆ្វេងនិង limit ខាងស្ដាំណានេះ2ខាងស្ដាំនៅ fx គឺយើងយក x ធំជាង2គឺ2limit x ទៅរក2ខាងឆ្វេងនៃ fx បាទគឺស្មើនឹង2បូក1គឺស្មើនឹង3លក្ខខណ្ឌទី3យើងផ្ទុំគ្នាតែម្ដងបាទអានេះស្មើនេះហើយអញ្ចឹងយើងផ្ទុំអូដូចសារនេះខុសពីនេះជាស្អីអានេះខុសពីនេះអញ្ចឹងដោយlimit x ទៅរក2ខាងឆ្វេងស្ដាំនៃ fxcopy limit x ទៅរក2ខាងឆ្វេងនៃ fx អញ្ចឹងគេបានពួកវាមិនយើងមិនចាំរកលក្ខខណ្ឌទី3ពួកវាមិនគ្រប់លក្ខខណ្ឌទី2គឺយើងដាក់ថាវាដាច់តែម្ដងគេថា f ដាច់បាទត្រង់ x ស្មើនឹង2ត្រង់ x ស្មើនឹង2អញ្ចឹងយើងនឹងទទួលបានមួយដែរផងគឺយើងកន្លែងនេះយើងដាក់ថាដាច់ចឹងហ្មងព្រោះវាដាច់ហើយព្រោះវាអត់ជាប់ណាគេឥឡូវយើងមើលទៅលើចវិញបាទអឺចរឿងច្រើនដែរអូខេឥឡូវយើងមើលលំហាត់ចអូខេ
ខ្ញុំហាត់ចោគឺគេចង់ឲ្យយើងសិក្សាអញ្ចេះមានថា FNH របស់យើងគឺវាស្មើនឹង x-ray ដក1លើ x + 1បាទអានេះយើងទាញបាន x តូចជាងដក1 x-ray ដក3នេះបានជា x ធំជាងឬស្មើដក1អញ្ចឹងគឺចង់ឲ្យយើងបញ្ជាក់ថាតើវាជាប់ឬក៏ដាច់នៅត្រង់ x ស្មើនឹងដក1បាទអូខេអញ្ចឹងយើងមើលទាំងអស់គ្នាព្រោះនេះវាទាមទារយើងសង្កេតដែរណាអញ្ចឹងយើងមើលលក្ខខណ្ឌទាំង3ហ្នឹងយើងយកលក្ខខណ្ឌទី1មកគិតសិនមក f ដក1កំណត់បានដែរឬទេបាទអញ្ចឹងយើងបានទៅជាដក1ស្វ័យគុណ2ដក3អញ្ចឹងវាខ្លះទៅជា1ដក3ខ្លះជាដក2តទៅទី2នេះគឺយើងបានទៅជា f នៃ limit ណាលីមីតអេកតរោដកមួយខាងឆ្វេងញយកអនុគមលើមកប្រើចឹងកន្លែងនេះយើងទីញបានដូចជាអេកបូក1អេកដក1នេះបានដក2បាទតំទៅលីមីតអិចកត្រោបាទគឺប៉ុណ្ណឹងបាទចម្លើយយើងបាទអញ្ចឹងចម្លើយយើងគឺប៉ុណ្ណឹងឯងប៉ុណ្ណឹងអរគុណច្រើន